ចាជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះគឺនឹងខ្ញុំកំពុងតែទិញផ្សិតព្រៃដែលដុះនៅតំបន់អង្គរហើយក៏លក់ដោយអ្នកភូមិនៅតំបន់អង្គរដែរហើយភូមិដែលនាងខ្ញុំកំពុងតែឈរទិញផ្សិតព្រៃនេះចាគឺមានឈ្មោះពីរោះមែនតែនចាគឺឈ្មោះថាភូមិក្រវ៉ាន់ចាភូមិក្រវ៉ាន់នេះគឺនៅក្នុងសង្កាត់នគរធំ ស្អីគេមិនមកគ្នាគាត់ទៅមកទៅមក ចាំ នឹងដូចគ្នា ទៅនេះ ទាំងអស់ ចាទៅនេះ ដូចគ្នាអូនបងចានេះស្អីគេក្រហមអានេះផ្សិតខ្លាញ់ក្តាមអានេះឆ្ងាញ់អត់ឆ្ងាញ់កុំមួយបានអត់យកទៅទៅល្ងាចខូចទៅដឹងអីទិញថែមមួយចានទៀតណាចោលកាយើងនេះវិញបានយំថ្ងៃបានថ្ងៃទេថ្ងៃពីរថ្ងៃស្អែកឯណា នេះមួយខ្លះសេណាបង ខ្លះសេអត់ទុកអត់មានអីខ្លះបើដើរលេងរហូតដល់ងាយយកបានដល់ផ្ទះវិញ បាទកុំយូរទេទៅដល់ក៏ធ្វើហូបភ្លាមតើអូន កាត់ដល់ពេញ ដកយូរបាត់ យក ទៀតហើយ តែយកបានសំពេញមក ចា ដល់ខ្លួនឯងទិញលេងដល់ អូពេញនេះគេដកនឹងព្រៃនេះអូនលើគេទេមកបានប៉ះទៀត កាហ្វេគេអត់គាត់តែថាបាន ចូលក្នុងព្រៃដែរស្រួលទេ ដល់តែខែភ្លៀងឯងបង ដល់ទៅខាតភ្លៀងទេអត់ភ្លៀង ចានធំចាំបានមើល ចានធំអូនចាំសួរគាត់សិនហើយនេះមើលមកនេះមកចានអូនអីស្អីគេសំបល់ ប្រៃអត់ ប្រៃទេអូនឈ្មោះនេះចឹងឯង ចូលវល់តែអត់ត្រាយទេ ស្អែកខូចអត់ គាត់នេះក៏ខ្លះទេអត់ខូចទេអូន យប់នេះខែម៉ោង11យប់បានខ្ញុំទៅដល់ផ្ទះ បើវាទុកខ្លះទេអីទេអូនខ្លះទេខូចទេអានេះសំបល់ណាចាសំបល់ឆ្ងាញ់ណាស់នេះ បងបងនោះអត់អីទេ បងគាត់ថាទុកខ្លះសេមយប់អីហ្នឹង អត់អីទេទុកអត់ខុសទេអាពណ៌បងបងនេះតែគេទៅដាក់ដល់បងចាំដាក់ដល់ប៉យប៉ែនគាត់ខូចទេអត់ខូចទេអាបងនេះ ឆ្ងាញ់ណាស់ណាអំបិលនេះណាអូនបើអានេះឆាប់ខូចលឿនបើអានេះកំពុងល្អទៀតអូន បងបងយ៉ាគេខូចទេ អាកំពុងនោះក៏ល្អដែរតែហាសិប មើលគេដល់ពីយើងដល់ពងចាំមិនខូច ឆ្នាំពេកទិញមួយទៀតអត់យ៉ានេះមួយទៀតមកបងបើចាក់ដាក់ចាក់ដាក់ថងម្ដង ចាក់ដាក់ថងអូ ដាក់ដាក់ចូលគ្នាអត់អីណាអត់អី ដាក់ទៅគ្នា ទៅគ្នាដាក់អត់ ទេ អី ដាក់ ដាក់ ថងគាត់ទេគាត់ទៅមកថងបាក់លុយគ្នាប៉ាម៉ូនសាទៅដឹង អាំងសិនទេឆ្ងាញ់បិល តែ តែអត់ល្វិញអស់អត់ប្រៃទេតែខៅវាសិនបិលចឹងបង ចាសិនបង អូ នេះបើទៅវាមានអំបិលម្ទេសឲ្យខ្មៅដាក់លឹកវាដាក់អាអូនចាំតែជេងស្គមទៅ អូបងភ្លេចសួរអាហ្នឹងទៅដល់គេលាងទឹកដាក់ស្លចាតែលាងទឹកអូនប្រាប់ទឹកដល់បានទឹកសាច់បងលាងគេច្នៃអស់ លាងកលែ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 ងវាទៅពេញ អាគេទៅដល់ពេលយប់ឬពេលថ្ងៃបងគេទៅទៅពេលយប់ពេលហី អូនម្នាក់ក៏